ទាំងអស់គ្នាvừaត្រឡប់សារជាថ្មីទៀតហើយមកកាន់ channel Knowledge Indication Computer សារជាថ្មីនៅក្នុងវីដេអូមួយនេះអ្វីដែលខ្ញុំចង់ចែករំលែកដល់គ្នាទាក់ទងទៅនឹងការការពារឯកសារនៅក្នុងម៉ាស៊ីន computer របស់យើងដោយយើងមិនថាម៉ាស៊ីន computer នឹងប្រើប្រាស់ជាមួយនឹងមនុស្សជាច្រើនឬក៏មនុស្សជាបាទប្រើប្រាស់ដោយមនុស្សជាច្រើនហើយយើងការពារមិនចង់ឲ្យគាត់លុបឯកសារដែលមាននៅក្នុង folder ឬក៏មាននៅក្នុង drive បានទេអញ្ចឹងវិធីសាស្ត្រទាំងនេះគេតើគេធ្វើយ៉ាងណាតិចទៀតខ្ញុំនឹងធ្វើការបង្ហាញដល់គ្នានៅក្នុងម៉ាស៊ីនមួយនេះហើយសង្ឃឹមថាអ្នកនរគ្នានឹងជួយ subscribe នៅ channel របស់ខ្ញុំឈ្មោះ Knowledge Indication Computer ហើយបើគ្រប់កណ្ដឹងបើសិនជាអ្នកនរគ្នាពេញចិត្តនឹងតាមដានមេរៀនរបស់ខ្ញុំបន្តទៀតព្រោះខ្ញុំនឹងមានមេរៀនជាច្រើនដែលត្រូវនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងយើងកុំឲ្យខាតពេលយូរអញ្ចឹងយើងចូលទៅក្នុងនេះមកវិធីសាស្ត្រមានជាច្រើនបើសិនជាយើងមាន server មានអីយើងធ្វើការ backup ខ្ញុំអត់ទាន់បាននិយាយទេខ្ញុំនិយាយតាក់ទងទៅលើម៉ាស៊ីនតែមួយគ្មានប្រព័ន្ធ network គ្មានប្រព័ន្ធអ្វីទាំងអស់បើថាយើងដាក់ឲ្យគេប្រើប្រាស់យើងក៏តែចេះការពារការលុបមិនឲ្យគេលុបបានឬក៏ធ្វើឲ្យបាននៅក្នុងលក្ខណៈផ្ទៃប្រាស់បានអូខេអញ្ចឹងយើងចូលមកហើយយើងធ្វើការកំណត់នៅលើ folder ឬក៏ drive មួយណាដែលយើងកំណត់ឲ្យគាត់ត្រឹមតែធ្វើការតិចប៉ុន្តែគាត់គ្មានសិទ្ធិលុបឯកសារនៅក្នុង folder នឹងក្រៅពី user admin ឬក៏ user មួយយើងគ្រាន់តែធ្វើការបង្កើត user មួយហើយឲ្យគាត់ login ចូលទៅហើយគាត់មកធ្វើការ read ឬក៏ write ប៉ុន្តែគាត់គ្មានការមិនអាចធ្វើការលុបបានអញ្ចឹងគេធ្វើយ៉ាងម៉េចទីមួយយើង write ទៅលើ folder មួយfolder ឬក៏ drive មួយហ្នឹងអញ្ចឹងខ្ញុំសូម write ទៅលើ folder សុំទោស write ទៅលើ drive បន្ទាប់មកខ្ញុំបើយកពាក្យថា property យើងសូមចុចខាងស្ដាំដៃមកនៅលើ key នៅលើ mouse របស់យើងដែល mouse គេចែកមានខាងឆ្វេងឬក៏ខាងស្ដាំហ្នឹងអញ្ចឹងយើងចុចខាងស្ដាំមកបន្ទាប់មកយើងបាទបើសិនជាយើងចេះបង្កើត user អីបានត្រឹមត្រូវយើងងាយស្រួលមែនទែនសម្រាប់ឲ្យយើងងាយស្រួលក្នុងការគ្រប់គ្រងតំណែងមិនឲ្យគេធ្វើអ្វីបាទយើងអាចធ្វើការកំណត់ដោយសារតែយើងជា user admin អញ្ចឹងខ្ញុំគ្រាន់តែយកពាក្យថា security អញ្ចឹងកន្លែងនេះគឺបើសិនជាយើងលុបចូលជាមួយនឹង user អីឬក៏អីវានឹងឃើញនៅ user ប្រភេទហ្នឹងឬក៏ជា folder បាទ folder នឹងបង្កើតឲ្យ user ប្រភេទណាគឺវានឹងឃើញនៅក្នុងហ្នឹងហើយអញ្ចឹងតែនេះឧបមាថាខ្ញុំចង់ឲ្យគាត់ត្រឹមតែបាទខ្ញុំយក admin តាមពិតខ្ញុំម៉ាស៊ីនហ្នឹងគឺជាខ្ញុំដែលកំពុងធ្វើជា admin បើសិនជាយើងមាន user អីទៀតយើងអាចធ្វើការកំណត់ម្នាក់ណា edit កំណត់ add user មក user ណារ៉ូអញ្ចឹងឧទាហរណ៍បាទអញ្ចឹងពេលដែលយើង check ទៅបើសិនជាមានវាមានចេញដូចឧទាហរណ៍វានឹងចេញដូចទៅនឹង user ទាំងអស់នេះអញ្ចឹងយើងគ្រាន់តែឲ្យ user ទាំងអស់នោះវានឹង full add វានឹង full control អីយ៉ាងជាដើមប៉ុន្តែយើងត្រូវការកំណត់ឲ្យ user នោះត្រឹមតែមើលត្រឹមតែបង្កើតតែមិនតែគ្មានសិទ្ធិលុបឯកសារនោះបាទអញ្ចឹងយើងคลิกទៅលើប្រភេទ user ទាំងអស់នោះយើងចេះ add user ហើយយើងធ្វើការคลิกទៅលើ user ហ្នឹងយើងចុចលើពាក្យថាហើយបានដូចតែឧបមាថាខ្ញុំចុចលើ admin នេះអញ្ចឹងគឺគាត់ full control មានន័យថាលុបក៏បានអានបាទចង់ copy ចង់ read ចង់លុបចង់អីបានទាំងអស់ដោយសារគាត់ជា admin អញ្ចឹងចង់ដកសិទ្ធិគាត់បានបាទយើងគ្រាន់តែចុចលើហ្នឹងហើយយើងចុចពាក្យថាអីបានបាទនៅក្នុងនេះខ្ញុំស្រួលធំតិចមកបាទនេះហើយយកពាក្យថា change permission បន្ទាប់មកពេលដែល change ហើយអ្វីដែលយើងត្រូវធ្វើនេះណាយើងចុចលើប្រភេទ user ដែលយើងចង់កំណត់សិទ្ធិថាគាត់តា user មួយនោះអាចមានសិទ្ធិធ្វើអីបានត្រឹមតែ read ត្រឹមតែ write ឬក៏មានសិទ្ធិធ្វើអ្វីផ្សេងជាច្រើនយើងអាចធ្វើការកំណត់បានអញ្ចឹងយើងគ្រាន់តែចុចលើ edit មកអញ្ចឹងមានបាទហើយបន្ទាប់មកយើងคลิกទៅលើពាក្យថា show h1 permission អញ្ចឹងនៅក្នុងនេះវាមានសិទ្ធិជាច្រើនដែលត្រូវបានធ្វើការបង្ហាញមានន័យថាគាត់មានសិទ្ធិជាច្រើនព្រោះតែគាត់ជា admin អញ្ចឹងបើសិនជាចង់ដកសិទ្ធិគាត់ចោលឧបមាចង់មិនសិទ្ធិឲ្យគាត់លុបឯកសារបានអញ្ចឹងគ្រាន់តែដក option នេះមកគឺហើយយើង apply ទៅ OK ទៅ apply រួចរាល់ហើយគឺវានឹង
កំណត់ថា user ប្រភេទហ្នឹងវាមិនអាចធ្វើការលុបទិន្នន័យបានមិនអាចធ្វើឲ្យបានក្រៅពីធ្វើការបង្កើតធ្វើការ read ឯកសារប៉ុន្តែគ្មានសិទ្ធិលុបឲ្យពេលដែលបង្កើតហើយបើមានការផ្សព្វកើតហើយអីហើយរស់ហើយគឺគ្មានសិទ្ធិលុបឯកសារនេះទេសូមបញ្ជាក់ដល់អ្នកគ្នាត្រង់ថាយើងคลิกទៅលើប្រភេទ user ដែលយើងធ្វើការកំណត់បើសិនជានៅក្នុងនេះមិនទាន់មាន user ទាំងអស់នេះទេអ្នកអាច add user ទាំងអស់នោះចូលមកបានបើសិនជាអ្នកទាំងគ្នាមាន user ជាច្រើនដែលក្នុងម៉ាស៊ីន computer នៅក្នុងម៉ាស៊ីន computer យើងអាចបង្កើត user ជាច្រើនហើយអាចធ្វើការកំណត់អញ្ចឹងយើងងាយស្រួលមែនតើណាអញ្ចឹងយើងគ្រាន់តែយក user admin កំណត់សម្រាប់អ្នកនរគ្នាទេអញ្ចឹងគ្រាន់តែចុច0នឹងមកយើងរើសប្រភេទ user bar ប្រភេទនឹងមកអញ្ចឹងបន្ទាប់មកយើងអូខេពេលតែអូខេទៅយើង apply គឺវានៅចាប់ដើមកំណត់ security ឲ្យយើងកំណត់ថាតើមក address ID ដែលខ្ញុំ select នោះគឺមិនអាចមានសិទ្ធិលុបទៅលើប្រភេទ user ដែលខ្ញុំបានធ្វើការ select បាញ់មិញនេះណាបើសិនជាយើងមិនមានយើងអាចធ្វើការកំណត់ add user ទាំងអស់នោះចូលបានតាមរយៈ add ហើយបើយើងផ្ដល់សិទ្ធិឲ្យគាត់ធ្វើអ្វីបានយើងតាមរយៈ edit នេះហើយគឺជាវិធីសាស្ត្រមួយដ៏ល្អបំផុតសម្រាប់ឲ្យយើងអាចគ្រប់គ្រងប្រភេទឯកសារយើងបាននៅក្នុងម៉ាស៊ីន computer បានថាគាត់មិនអាចយកឯកសារនោះឬក៏លុបឯកសារនោះផ្ដេចចេញពីម៉ាស៊ីន computer យើងបានទេបើយើងចេះកំណត់ណាហើយជឿទៅព្រោះយើងដើរតួ admin យើងអាចធ្វើការកំណត់រាល់ user បានទាំងអស់ជាយើងអាចធ្វើការកំណត់វាមកតាមរយៈការគ្រាន់តែទៅនឹងដាក់ដោះ text ដល់អីចឹងទៅហើយអូខេទៅ apply ឧបមាថាខ្ញុំ apply ទៅគឺវានឹងរត់ណាខ្ញុំ apply ទៅគឺវារត់ទេចេះប៉ុន្តែខ្ញុំបាទសំទោស cancel វិញចុះព្រោះខ្ញុំត្រូវខាលុបខ្ញុំអត់មានបង្កើត user ច្រើនទេខ្ញុំចេះឆ្នេះជាស្លាយអូខេអញ្ចឹងវាបាទខ្ញុំបើសិនជា user ណាគឺមាន user យើងបង្កើតមកហើយរបៀបការ user បើសិនជាអរគ្នាមានចម្ងល់តាក់ទងនឹងការបង្កើត user នៅក្នុង Windows អាច comment នៅខាងក្រោមបើសិនថាអត់ចេះបង្កើតទេក្នុង Windows A ឬក៏ Windows 10 មិនចេះបង្កើតទេអាន comment នៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងធ្វើវីដេអូបង្ហាញអ្នកទាំងគ្នាតាក់ទងទៅនឹងការបង្កើតនៃ user ហើយអ្នកដែលបានសួរខាងហើយដែលមិនទាន់បានឆ្លើយសូមកាន់តែភ័យទោសហើយរងចាំបន្តិចខ្ញុំដើម្បីឲ្យខ្ញុំធ្វើការបង្ហាញដោយសារតែការរបួសច្រើនតាក់ទងនឹងរឿងកិច្ចការផ្សេងៗចឹងសង្ឃឹមដល់គ្នានឹងរងចាំណាប៉ុន្តែខ្ញុំនឹងធ្វើនៅវីដេអូដល់អ្នកគ្នាតាមអ្វីដែលខ្ញុំសន្យាមិនថា C sharp ដែលខ្ញុំតែសន្យានឹងធ្វើឲ្យអ្នកនេះឲ្យ complete ឬក៏ C++ ខ្ញុំធ្វើឲ្យបានណាអូខេអញ្ចឹងមេរៀនមានតែប៉ុណ្្នឹងឯងសង្ឃឹមថាអ្នកនរគ្នានឹងសួរខ្ញុំរាល់អ្វីដែលអ្នកគ្នាឆ្ងល់ហើយមេរៀនក្រោយអ្វីដែលខ្ញុំចង់បង្ហាញផ្សេងទៀតអ្វីដែលខ្ញុំចង់បង្ហាញអាចតាក់ទងនឹងការ recovery នៅពេលដែល user លុបតើយើងគួរធ្វើយ៉ាងម៉េចហៅឯកសារទាំងអស់នោះមកវិញបានអញ្ចឹងមេរៀនក្រោយឬក៏មេរៀនបាទសូមទ្រង់ចាំតិចទៅដោយសារខ្ញុំនឹងព្យាយាមធ្វើការបង្ហាញផ្សេងជាច្រើននៅក្នុង channel knowledge ខ្លះទៅខ្ញុំបង្ហាញកម្មវិធី Word ឬក៏ Excel ឬក៏កម្មវិធី PowerPoint ការសរសេរ program ដែលតទៅនេះគឺជាដើមហើយនៅក្នុង channel ជាសង្ឃឹមដល់គ្នានឹងតាមដានណាចឹងមេរៀនក្រោយខ្ញុំនឹងធ្វើការបង្ហាញអាចនឹងធ្វើការបង្ហាញ recovery ឬក៏ខ្ញុំមុននឹងធ្វើ recovery ខ្ញុំធ្វើការបង្ហាញមេរៀនផ្សេងអូខេអញ្ចឹងគេមានតែប៉ុណ្្នឹងទេណាយើងអាចធ្វើការកំណត់រៀនកំណត់លើខ្លួនឯងបង្កើត user 2 3មកបើសិនជាអ្នកគ្នាមិនចេះបង្កើត user ទេអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងធ្វើការបញ្យល់បន្ថែមទាក់ទងនឹងការបង្កើត user ហើយ add user ចូលទៅក្នុង permission ទាក់ទងលើ folder ណាមួយមិនឲ្យគាត់ធ្វើការលុបបានទាំងអស់គ្នាអាច comment បានហើយខ្ញុំនឹងធ្វើការបោះស្រាយបើសិនជាមាន comment នឹងការ control ច្រើនណាគេជាវីដេអូនេះដូចជាមានអីទៀតទេអ្វីដែលខ្ញុំគឺយើងគ្រាន់តែធ្វើការនេះហើយ take ទៅលើ folder បាទមិនដំបូងគឺយើង right click អីដូចដើម្បីដែលខ្ញុំបានបង្ហាញអញ្ចឹងហើយជ្រើសរើសប្រភេទ user ហើយយើងគ្រាន់តែធ្វើការ edit ហើយជឿដោះ text នៅលើប្រភេទបាទបានថាប្រភេទ user ហ្នឹងបានថា user ហ្នឹងឲ្យចង់ឲ្យគាត់ធ្វើអ្វីធ្វើអី
យើងអាចបក text របស់គាត់ជាដើមអូខេចឹងអរគុណច្រើនសម្រាប់ការគ្រប់គ្រងនៅ channel knowledge indication Cambodia ហើយអរគុណយ៉ាងច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះជំរាបលាអរគុណនៅក្រោយនឹងជួបមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងធ្វើការបង្ហាញអរគុណច្រើន